Thank you.
ទីបីជាយកបាត់ត្រង់ Final Round សិង្ហកោបាត់អត់ទូនេះមកព្រឹកដល់ជួយអត់ធ្វើការផ្លាស់ប្ដូរទីសាស្ត្រនេះសម្រាប់ខ្ញុំអត់ថៃនេះបាទបន្តមកពូទៀតបងប្អូនក្រុមរួមគ្នា